អស់គ្នាថ្ងៃនេះហាខ្ញុំនឹងមកសួរបងប្អូនប្រជាជនខ្មែរយើងថាតើលុយ10000រៀលគាត់អាចទិញអ្វីបានខ្លះចង់ដឹងតោះទៅសួរជាមួយខ្ញុំទាំងអស់គ្នាតើលុយ10000រៀលតើអូនអាចទិញអ្វីបានខ្លះ អឺខ្ញុំទិញបានបាយអឺ5000ហើយកាហ្វេអស់3000សល់2000ទិញនំប៉័ង សម្រាប់ខ្ញុំ10000រៀលទី1គឺខ្ញុំចំណាយទៅលើអាហារពេលព្រឹកអញ្ចឹងបាយគឺមួយចានខ្ញុំចាយអស់4000ហើយសម្រាប់កាហ្វេគឺអស់3000អញ្ចឹងនៅសល់3000នេះគឺខ្ញុំមកត្រៀមទុកចាក់សាំងសម្រាប់ធ្វើដំណើរ ប៊ីចេង500 1000អញ្ចឹងទៅស្ករម្រេចគេលក់1000 1000អញ្ចឹងណាបាទ ចោះបងឲ្យកូនមួយថ្ងៃទៅរៀនប៉ុន្មានដែរបង កូនទៅរៀនមុខបើ2000ចា លុយ10000បងអាចទិញអ្វីបានខ្លះ អឺចាក់សាំងជាង2លីត្របង10000 លុយ10000អាចចំណាយទិញកៅអៅកញ្ជុះក្រុមឆាត1 5000ហើយស្បែកជើងក្រុមឆាតដែរ1 5000ដូចគ្នាអញ្ចឹងទៅសរុបទៅវា10000ដែរចាអាហ្នឹងវាបានប្រយោជន៍ដែរយើងពាក់បានដូចគ្នា ដោយដែលអ្នកទាំងអស់គ្នាបានស្ដាប់មុននឹងហើយអញ្ចឹងលុយ10000រៀលបងបងខ្លះគឺគាត់អាចបានចំណាយច្រើនមកខ្លាំងមែនតែនតែម្ដងប៉ុន្តែសម្រាប់បងបងខ្លះគ្រាន់តែចាក់សាំងក៏គាត់អស់ដែរឬក៏មួយទៀតកាហ្វេប្រេនមួយកែវ10000រៀលមិនអាចទិញបានផងប៉ុន្តែប្រសិនជាអ្នកទាំងអស់គ្នាយកលុយ10000រៀលនេះហាបរិច្ចាគចូលមូលនិធិកុម្ពៈបុប្ផាវិញណាគឺអាចជួយអាយុជីវិតទារកនិងកុមារនៅកម្ពុជារាប់ម៉ឺននាក់ដែលពិតជាត្រូវការជំនួយពីអ្នកទាំងអស់គ្នាខ្លាំងមែនតែនតែម្ដងចូលរួមអ្នកបន្តិចអ្នកបន្តិចដើម្បីចូលរួមចំណែកជួយទារកនិងកុមារនៅកម្ពុជាអញ្ចឹងចូលរួមបរិច្ចាគទាំងអស់គ្នាណាbye bye.